no! នៅដាតាទុយទុយដាតាទុយទុយយកទស្សនីយភាពអត់ទៅអត់ទៅចាំមកក្រោយក៏បានអាក្រោយក៏បានអាមុខខ្ញុំដាទៅកំបាគេទៅអាគេទៅអាគេទៅអាគេទៅតាក់តបានពេលតន់ឡើងមកដល់ឲ្យឡើងយកសិនទៅអត់